ឆ្នាំមមីខែនេះក៏ជាខែមមីតាមក្បួនចិនបងប្អូនណាខែ6នេះចាប់ពីថ្ងៃទី5ខែ6ដល់ថ្ងៃទី6ខែ7គឺជាខែមមីចោះបើខែមមីហើយយើងនេះជាឆ្នាំមមីតើមានផលប៉ះពាល់អីដែរឬទេបាទសម្រាប់បុគ្គលឆ្នាំមមីបងប្អូនណានៅក្នុងខែ6នេះមមីឡើង2ណាបើយើងគិតទៅណាមមីខែនិងមមីយើងចឹងមានន័យថាខែហើយនឹងឆ្នាំយើងជាន់គ្នាបើយើងគិតទៅបាទតែជាន់គ្នាគឺមិនល្អទេសម្រាប់បុគ្គលឆ្នាំមមីបាទជឿលេខថាមិនល្អទេនៅក្នុងខែ6នេះថ្មីត្បិតតែមមីធៀបភ្លើងប៉ុន្តែយើងក៏ធៀបភ្លើងភ្លើងប៉ះភ្លើងคลายទៅជាអគិភ័យដល់សធោសន្ធើចឹងជឿលេខសម្រាប់បុគ្គលឆ្នាំមមីបាទមិនល្អទេនៅក្នុងខែ6នេះបើសិនជាគាត់ជាអ្នកលក់ដូររស៊ីតាមទីផ្សារឬក៏ជាអ្នក marketing អីហ្នឹងនៅក្នុងខែ6នេះគឺធ្លាក់ព្រុះតែម្ដងបាទទៅមុខលេងរួចហើយបាទចំណូលធ្លាក់ចុះខ្លាំងបាទធ្លាប់តែមានអតិថិជនគ្រប់គ្រងច្រើននៅក្នុងខែ6នេះបែជាមិនដឹងតើដាក់អស់លីងគេរកចោលយើងបាទមូលហេតុគឺដោយសារដួងចិត្តារិស័យយើងវាធ្លាក់បាទហើយវាកើតចេញពីការមិនសប្បាយចិត្តដែលយើងមានអំនួតតាំងពីឆ្នាំមុនខែមុនមកយើងមានអំនួតអួតអេងក្អាងពាក្យសម្ដីយើងធ្វើឲ្យគេជ្រិញធ្វើឲ្យគេមិនចូលចិត្តធ្វើឲ្យគេធុញទ្រាន់ធ្វើឲ្យគេណាយបាទប៉ុន្តែយើងជាអ្នកឆ្នាំមីខ្លួនឯងនឹងអត់បានចាប់អារម្មណ៍ថាអូការអួតអេងក្អាងរបស់យើងនេះវាប្រែទៅជាទទួលផលអវិជ្ជមានដូចពេលនេះទីបាទអញ្ចឹងបុគ្គលឆ្នាំមមីគួរតែដឹងខ្លួនឯងហើយបើសិនជាបានមើលคลิปវីដេអូនេះបាទគឺកើតចេញពីពាក្យសម្ដីដែលយើងនឹងគេហៅថានិយាយដូចយមីទ្របអង្គុយអញ្ចឹងណានិយាយរួមគឺមានន័យថាអួតពេកបាទនាំឲ្យការងារទាំងអស់ហ្នឹងវាសញ្ញកចុះមកដោយឯងអតិជនធ្លាប់គាំទ្រហ្នឹងក៏គេចេញឆ្ងាយពីយើងបាទការលក់ដូរយើងគឺធ្លាក់ចំណូលយើងលែងមានចូលច្រើនហើយចំណាយដុលរបស់យើងហ្នឹងក៏ចំណាយនៅតែចំណាយរបស់យើងនៅក្នុងការអភិវឌ្ឍអីមួយក្នុងការជួសជុលផ្ទះក្តីក្នុងការកសាងអីក្តីហ្នឹងគឺនៅតែមានចំណាយជាបន្តជាបន្តបន្ទាប់ប៉ុន្តែរីឯចំណូលវិញបែរទៅជាធ្លាក់សម្រាប់បងប្អូនអ្នកធ្វើការក៏ដូចគ្នានៅក្នុងខែ6នេះបុគ្គលឆ្នាំមមីនឹងជួបរឿងកើតចេញពីពាក្យសម្ដីខ្លួនឯងធ្វើឲ្យនាំទុកដល់ដួងរាសីរបស់ខ្លួនឯងបាទអញ្ចឹងការនិយាយស្ដីរបស់យើងនៅកន្លែងធ្វើការក្តីនឹងនាំឲ្យបងប្អូនឬមួយក៏គេហៅថាមិត្តភ័ក្ដិនៅក្នុងអាជីពដូចគ្នានឹងមានការចំណែនមានការឈ្នានីសចាំប្រជែងយើងហ្មងធាក់យើងចេញបាទមេដែលធ្លាប់តែចូលចិត្តយើងធ្លាប់តែទុកចិត្តយើងធ្លាប់តែ support យើងបែរជាបែរខ្នងដាក់យើងលេងវិរវល់លេងឲ្យតម្លៃយើងលេងជួយយើងខំធ្វើការយ៉ាងណាក៏ដោយមេមើលមិនឃើញលទ្ធផលល្អរបស់យើងទេមានតែបានផលមកគឺមេអ្នកយកខ្លួនឯងជាមុខមាត់ឯយើងអ្នកខំប្រឹងទៅជាអត់ប្រយោជន៍តែបុគ្គលឆ្នាំមមីគឺមិនត្រឹមតែមានអាជីពការងារអាជីពរកស៊ីទេណាសំបីតាការងារក៏ប៉ះពាល់មិនធម្មតាដែរសម្រាប់បុគ្គលឆ្នាំមមីនៅក្នុងខែ6នេះសូមឲ្យប្រយ័ត្នជាងគេពាក្យសម្ដីការនិយាយស្ដីបាទបើអាចគួរតែបដូរអិយាបថក្នុងការនិយាយស្ដីឲ្យទន់ភ្លន់សុភាពរាបសារចេះគោរព
ចេះដឹងមីចេះដឹងកូនទៅដល់ណាណាកុំអួតក្អេងក្អាងបាទពីនោះទើបអ្វីអ្វីប្រសើរឡើងហើយបើសិនជាចង់ការពារដល់ប្រើយន្តខាងខ្ញុំក៏មានយន្តដែលខ្ញុំបានប្រកាសហើយគឺជាយន្តបាលីចក្រវាបាទយកទៅដាក់តាមខ្លួនដើម្បីជួយជួយរូងរិស័យយើងកុំឲ្យធ្លាក់បាទបាទហើយបើសិនជាយើងមានអាយន្តដុល្លារមីហាលេខ9999ហ្នឹងក៏កុំភ្លេចដាក់តាមខ្លួនបាទព្រោះយន្តដុល្លារមីដែលជួយហៅលៀបហៅលុយហៅផ្កសំណាងនឹងផងនឹងមានយន្តបាលីចក្រវាលហ្នឹងជួយគ្រប់គ្រងជ្រោងរិស័យឡើងកុំជ្រោងរិស័យយើងកុំឲ្យធ្លាក់ផងបាទអញ្ចឹងសម្រាប់បងប្អូនអ្នកឆ្នាំមីគួរតែមានណាបងប្អូនបាទបើអត់មានទេប្រយ័ត្នស្ដាយក្រោយបាទមិនត្រឹមតែឋានៈបុណ្យស័ក្តិទីមើលមិនឃើញពីផលប្រយោជន៍របស់យើងបាទអាចធ្លាក់ដំណែងទៀតផងប៉ុន្តែជើងលេខរបស់អ្នកឆ្នាំមីដឹងថាល្អអីទេបងប្អូនមានចំណុចល្អមួយទៀតបើមីនឹងនៅគេហៅថានៅលីវជើងលេខគឺគាត់នឹងជួបគូបាទនៅក្នុងខែ6នេះគឺគាត់នឹងមានគូហើយគូនោះគឺជាគូស្នេហ៍ដល់ស្មោះរបស់គាត់ទៀតផងបាទហើយបើសិនជាអ្នកដែលគាត់មានកម្រូងគ្រាន់តែចង់បានគូហើយអត់ទាន់រកគូឃើញហ្នឹងណានៅក្នុងខែហ្នឹងកុំនៅចាំទៀតមើលតែឃើញនរណាដែលគេរៀងហុចឲ្យយើងម្មមតែកយកមកបាទជាគូយើងហើយបាទដល់ពេលវេលាដែលយើងត្រូវចងសម្ព័ន្ធភាពស្នេហាហើយព្រោះខែនេះជាខែដែលល្អសម្រាប់យើងសម្រាប់យើងដែលត្រូវជួបគូបាទអញ្ចឹងកុំនៅចាំទៀតណាមើលតែគេរៀងឲ្យទៅភ្នែកឯងម្មមតែកយកមកតែប្រមកប៉ុន្តែអានឹងបានតែអ្នកអត់ត្រង់នឹងគូទេណាប៉ុន្តែជើងលេខកំណត់មកទាំងអ្នកមានគូទាំងអ្នកមិនទាន់មានគូបើអ្នកមានគូនៅក្នុងខែនេះក៏ជួបមនុស្សចោលរួមបាទចិត្តងាយឲ្យយើងដោយគេហៅថាដោយស្រួលប៉ុន្តែបើសិនជាយើងមានគូហើយហើយយើងមានខាងក្រៅទៀតនោះថ្មីច្បិតតែជើងលេខវាងាយសម្រាប់យើងប៉ុន្តែពេលដែលយើងកាន់តែប្រព្រឹត្តរាសីយើងកាន់តែធ្លាក់បាទដំណើរជីវិតរបស់យើងកាន់តែស្រួលបាទប៉ុន្តែបើសិនជាបុគ្គលទាំងឡាយណានៅលីវអត់មានគូទេអានឹងជាឱកាសរបស់យើងដែលត្រូវចងសម្ព័ន្ធភាពចាប់ដៃគ្នារកថ្ងៃល្អដើម្បីចូលមង្គលការបានបាទអញ្ចឹងសម្រាប់បុគ្គលឆ្នាំមីគឺមានហេតុផលនឹងហេតុផលថាមានមុនស្នេហ៍នៅក្នុងខែ6ប៉ុន្តែមុនស្នេហ៍នេះវាក៏ជាឧបសគ្គសម្រាប់បងប្អូនណាដែលមានគូគ្រងហើយសម្រាប់បងប្អូនណាដែលមិនទាន់មានគូទើបល្អហើយបើសិនជាអ្នកដែលមានគូហើយមុខរបរក៏ជួបបញ្ហាអាជីពការងារក៏មានបញ្ហាបើជួបស្នេហាទៀតគឺសួយធំបាទបើយកស្នេហាគាត់គេហៅថាបលៃនឹងមួយស្នេហាទៀតគឺសួយធំនាំឲ្យគាត់អាចជាប់គប់ជាប់ច្បាប់គ្រោះថ្នាក់បែកសាច់បាក់ស្អឹងអីក៏ថាបានអូខេអញ្ចឹងថ្ងៃនេះសូមមើលជូនបងប្អូនឆ្នាំមីតែត្រឹមប៉ុណ្្នឹង